បាទជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែចង់បានម៉ាស៊ីនដែលមានគុណភាពខ្ពស់បាទស្តង់ដារទឹកឆ្ងាញ់ទៅដំណើរការបាទមានជាងដែលមានជំនាញច្បាស់បាទអញ្ចឹងជាខ្ញុំបាទសូមណែនាំម៉ាស៊ីនផលិតទឹកបរិសុទ្ធនៅក្នុងទីតាំងរបស់យើងបាទនេះຂະຫນាតពេទ្យຂະຫນាតធំបាទ3000លីត្រក្នុងមួយម៉ោងបងប្អូនប្រភេទ Inox VIP បាទនេះຂະຫນាត1500លីត្របាទនេះភេទ តែជនគាត់កំងបាទយកទៅយួយទាំងអស់បាទនេះដាក់ឲ្យក្រុមហ៊ុនផលិតសាប៊ូបងប្អូនបាទនេះ1500លីត្របាទ VIP បងប្អូនបាទភេទ Inox VIP បាទអញ្ចឹងភេទ Inox VIP នេះវាទំនើបបងប្អូនវាមានប្រព័ន្ធការពារឆក់លោតការពារគៀបកពិតធុងមានកង់រុញមានសារ៉ែនប្លង់ហ្នឹងមាន TDS វាស់គុណភាពទឹកបងប្អូនបាទគឺទំនើបគ្រឿងរបស់អាមេរិកបាទសុទ្ធតែម្ដងបាទគឺល្អបាទ ចឹងអានេះຂະຫນាត1000លីត្រក្នុងមួយម៉ោងយើងប្រើ RO 4ដើមបងប្អូនបាទ ភេទ VIP បាទក្នុងនោះ300លីត្របងប្អូនបាទអានេះ500លីត្រ750លីត្របាទអញ្ចឹងគឺមាននៅក្នុង showroom របស់យើងគឺមានគ្រប់ម៉ាស៊ីនតែម្ដងបងប្អូនបាទអញ្ចឹងនេះភេទធុង inox បាទនេះភេទធុង smart ក៏យើងមានបាទបាទ750លីត្រ500លីត្របាទនេះ1000លីត្រប្រភេទធុង smart បងប្អូនបាទ smart ធម្មតាបងប្អូនបាទ អញ្ចឹងគឺយើងមានទាំងទូលាងទូអ៊ុតបាទគឺយើងមានទាំងអស់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានម៉ាស៊ីនផលិតទឹកបរិសុទ្ធបងប្អូនអាចប្រឹក្សាយោបល់បានយើងមានចាប់ពីខ្នាត300លីត្រក្នុងមួយម៉ោងដល់ខ្នាត9000លីត្រក្នុងមួយម៉ោងបងបាទមានសេវាកម្មតម្លើង25ខេត្តក្រុងជាងមានជំនាញច្បាស់ប្រឹក្សាយោបល់បានបាទអញ្ចឹងយើងមានថែមជូនសម្ភារៈវិខ្ចប់បាទ21មុខពលទៅការតម្លើងជូនបងប្អូនបាទជូនបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចប្រឹក្សាយោបល់បាទតាមតម្រូវការបងប្អូនបាទអរគុណច្រើន។